ពីយើងនឹងនិយាយពី JavaScript compare ជាមួយនឹង jQuery លទ្ធផលការងារដដែលប៉ុន្តែយើងនឹងបង្ហាញពីរបៀបថាបើ JavaScript គេស្អីមិនហើយបើ jQuery គេស្អីមិនណាអញ្ចឹងកូដនេះកូដ jQuery ឡើយទេប៉ុន្តែខ្ញុំយកគំរូនេះដើម្បីធ្វើ JavaScript ឲ្យគ្នាយើងមើលសិនអញ្ចឹងមានប្រមាណធៀបមាន heading 1មាន p2 ហើយនឹង p id មួយនេះ3ហើយបតុងមួយទៀត4ចង់ copy body មកសិនមកគឺសរសេរមកអត់ទេកុំឲ្យគ្នាយើងមើលទៅវានេះពេកអញ្ចឹងមាន copy មកដែរឈើអពវាច្រើនពេកពិបាកចាំ copy មកចាំបញ្ចូលលើនេះគេអញ្ចឹងមាន paragraph 1មានមាន heading 1 paragraph 1ហើយនឹង paragraph 2 ID វាឈ្មោះ test ហើយប៊ូតុង1ប៊ូតុងធម្មតាប៊ូតុងគេអានពីរបៀបណាយើងសរសេរមិនខ្លះ input type ស្មើប៊ូតុងមួយមកហើយ ID វាមកស្មើ BTN យមកឧទាហរណ៍ណាហើយបិទតែមួយវិញមកហើយ night value ជាអក្សរទៅបង្ហាញប៉ុន្តែមានគេដាក់ខ្លីៗគឺបើកប៊ូតុងដាក់ឈួរបិទប៊ូតុងយកហ្មងបើចង់ដាក់ ID ដាក់ ID នេះមកបាទខ្ញុំមើលប៊ូតុងអត់ឈ្មោះវាអត់មានឈ្មោះប៊ូតុងហ្នឹងប៊ូតុងធម្មតាចឹងត្រឡប់ចឹងកូនងងយើងពេលតែคลิกឲ្យវាទៅលាក់ផារ៉ាទី2នេះចោលអញ្ចឹងធ្វើម៉េចគឺប៊ូតុងយើងត្រូវធ្វើម៉េចពេល on click ទៅហៅ function មួយរបស់ JavaScript ទៅវិញណាចឹងផ្សេងមក on click ស្មើនឹងអីឈ្មោះ function ណាមួយចឹងឈ្មោះរកឈ្មោះថា hi me រកចឹងចឹងណាវិញ JavaScript ផ្សេងចឹងចឹងតមកនៅក្នុង head យើងអាចបង្កើតfunction JavaScript មួយមកនេះអញ្ចឹងមាន function hi me បើបំងកញ្ចក់បើបិទនៀបហើយទៅសេចូលដំបូងឡើយស្អីមក alert hello world ចោលមួយចង់ដឹងថាប៊ូតុងជាមួយ function ដើរអត ណាយើងគឺ default design check នេះតែ open with តែសោកមកចឹង click touch ណានេះ alert hello world ចឹងសន្និដ្ឋានថាប៊ូតុងហើយនឹង function បានភ្ជាប់គ្នាដល់ស្រួលហើយបានយើងធ្វើអីផ្សេងណាតែដែរណាអត់មានទៅដល់ទេផាច់ផាច់យក full អត់ទេណាចាំតោះទៀតយើងចាប់ដើមអានេះ comment វាចោលទៅយើងសរសេរ hi hi ចោល hi វាមិនចឹង document.getElementById ឈ្មោះមកឈ្មោះអីឈ្មោះថា test នេះ dot អី dot style មួយសិនឯងបាន dot visible ស្មើអីបាទ hidden ណាបាទចូលមកវិញមក refresh ហាច់ទៅបាត់ខ្ញុំរំលឹកពីភាពខុសគ្នារវាង visibility ឬក៏ visible ហ្នឹងជាមួយនឹង display អញ្ចឹង visible ឃើញទេឃើញ fly ទេចុចបាច់ទៅលាក់មែនប៉ុន្តែទីតាំងវាអត់ឲ្យណាប៉ះរបស់វាបានទេជាងអាចមួយទៀតយើងប្រើនេះវិញ style.display ស្មើណាន់វិញអានោះគឺសម្រាប់លាក់ហើយលាក់ទាំងទីតាំងរបស់វាទៀតណានេះ syntax របស់ JavaScript
អ្វីដែលពិបាកនេះពពួកអានេះសរសេរមកវិញជំនាញឯងច្រើនឥឡូវយើងទៅធ្វើជាមួយនឹង jQuery វិញម្ដងទាំង new file ទៅមួយសិនអានេះអានោះតេស JS តេស JQ យកបាទអញ្ចឹងបើតេស jQuery ត្រូវមាន file jQuery មួយ link ជាប់ជាមួយនឹង file របស់យើងសិនណាចឹងតរ jQuery មួយមកមែនតើក្នុង bootstrap មានយើងរៀនលើកមុនអត់ដងនៅក្នុង JS នេះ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  jQuery នេះ copy ចេញមកក្រៅក៏បានឬក៏ insert តាម link នឹងក៏បានយើង copy មកក្រៅមកបងញ៉ៃនេះខ្ញុំដាក់វាក្បែរគ្នាបានថា jQuery នឹងហើយ test jq យើងនឹងដែរ copy ឈ្មោះវាទុកមកអូខេចឹងក្នុង head ជាសរសេរមកពេលខ្លះគេ SOC ស្មើមកឈ្មោះ file មកហើយបិទគ្រីបចោលចឹងមកនេះអានេះបាន insert jQuery ដាក់ចូលតមកទៀតសពមើលម្លេះទៅអញ្ចឹងយក style មកដដែលខ្ញុំ body នេះដូចគ្នាទេអត់ខុសគ្នាប៉ុន្មានទេអញ្ចឹងអញ្ចឹងមាន heading 1មាន p មាន p id test ហើយមានប៊ូតុងតមកទៀតនេះគឺត្រូវបើក script បិទ script ដដែលប៉ុន្តែ syntax វាមានច្រើនតម្រងអញ្ចឹងទី1គឺរាល់ខ្ញុំកាត់ខ្លួនទីនេះទី1រាល់ syntax ទាំងអស់ត្រូវសរសេរនៅក្នុង $document.readyfunction អានោះបានថាជា main របស់វាដែលវាត្រូវ run ទៅសម្រាប់ការព័ត៌មាន JavaScript យើងដាក់ក្នុង function ហើយ call function ចំ function នេះវាដើរបើសរសេរអត់ដាក់ function ទេសរសេរចំណាវា run នៅហ្នឹងព័ត៌មានបាទ jQuery ថាដាក់ប៉ុណ្ណេះ $document.read function មើលផងណា $ហើយ document បើកបិទបងចក់មួយ .read បើកអត់បិទទេណា function បើកបិទហើយបើកគ្នាបិទគ្នាហើយបានបិទបងចក់របស់ read ហើយបានបិទមីកលឹមហើយក្នុងហ្នឹងចាប់តាមសរសេរខាងនេះស្អីហើយសរសេរក្នុងចន្លោះហ្នឹងដេញវាតទៀតចុះចុះមកយ៉ាងម៉ោដុល្លារប៊ូតុងមានន័យថាសរសេរភ្ជាប់ជាមួយនឹងប៊ូតុងនេះដោយសារមានតែមួយអញ្ចឹងមានតែមួយគេអាចហៅ direct ចឹងបានមិនចាំបាច់ដាក់ID ដាក់ខ្លះទេពេលណាដែលដាក់ដុល្លារបើកកញ្ចក់ហើយដាក់ឈ្មោះ direct ទេឈ្មោះធៀបណាមួយបានន័យថាវាភ្ជាប់វានឹង link ទៅកាន់ element ណាមួយនៅក្នុង body page របស់យើងចឹងប៊ូតុងប៊ូតុងវាមិនឆៃមួយប៊ូតុងយកហ្មងតោះនេះតែមានប៊ូតុង2-3ត្រូវតែដាក់ ID នេះអញ្ចឹងបន្តមក dot click dot click នេះបានន័យថាពេលដែលប៊ូតុងនេះ click ឲ្យធ្វើអី dot click ទៅគ្នាចឹងគេមកចូលមួយកុំឲ្យច្រឡំគ្នា tab មួយមកនេះនិយាយនេះពេកចាប់ច្រឡំនេះអញ្ចឹងប៊ូតុង dot click function បើកបិទវងសក់ចឹងមកនេះអានេះពេលចុចប៊ូតុងឲ្យធ្វើអីអញ្ចឹងវាតរ ID ណាឈ្មោះ test ត្រង់នេះ ID ណាឈ្មោះ test វានឹង dot high នេះឃើញយើងប្រើរបស់គេបន្តិចស្រួលហ៎អានេះនាំទៅ high មួយស្អីខ្លះ document get element test dot style dot display ស្មើណាន់ចំណែកអានេះវិញគឺឈ្មោះដាក់ដុល្លារមកបើកបញ្ចកដាក់ឈ្មោះ ID ចូលហើយនឹង dot high មកចប់ប៉ុណ្ណាសាវសាវរ៉ាន់ណែដូចគ្នាអត់ខុសនេះទេពីរហ្នឹងមើលមកពីរហ្នឹងណាសុសេជាងតែនេះហ្នឹងខាងលើបាទ jQuery អត់ចាំបាច់សរសេរ on click សរសេរ function សរសេរនៅក្នុង HTML អត់ខ្វល់ចាំហៅពីលើទៅវិញ
ណាគឺ process វាចេញពីម្ដុំហ្នឹងចប់ហើយកន្លែង JavaScript អត់ទេត្រូវដាក់ on click បើសិនជាមាន ID ត្រូវដាក់ ID ហោះហាយចាំមកអញ្ចឹងបានថា code សរសេរនៅក្នុង HTML ផងសរសេរនៅក្នុង JavaScript ផងអញ្ចឹងវាពីរតង់យ៉ាងហ្នឹងទៅតោះនេះខ្ញុំសើមួយសិនហើយ